Bonjour tout le monde, comment ça va? Moi, je vais très bien. Et je m'appelle Sriti, j'ai 21 ans et je viens de la province de Siem Reap, mais maintenant, j'habite à Phnom Penh. ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើការចែករំលែកពាក្យពន្យល់ជាមួយនឹងការរៀនភាសាបារាំងរបស់ខ្ញុំនៅក្នុងសាលាមជ្ឈមណ្ឌលភាសាបរទេសដោយសារតែថ្ងៃនេះគឺខ្ញុំត្រូវមកទិញសៀវភៅថ្មីដោយសារតែខ្ញុំបានចប់ level 1ហើយដូច្នេះហើយខ្ញុំមកត្រូវរត់ទិញសៀវភៅថ្មីដោយសារតែសៀវភៅគឺមានតាំងពីកម្រិត A0 រហូតដល់កម្រិតខ្ពស់ខ្ពស់សៀវភៅហើយជាពិសេសខ្ញុំស្រឡាញ់សៀវភៅនៅសាលាដោយសារតែមាន color ទាំងអស់គ្នាហើយណាមួយទៀតគឺអាចនិយាយបានថា update ទៅតាមឆ្នាំមួយមួយសៀវភៅដែលខ្ញុំកាន់ហ្នឹងគឺសៀវភៅ production script ដូចទាំងអស់គ្នាបានឃើញហើយខ្ញុំកាមុនអសូរចេះទេតសេភាសាបារាំងទាំងអស់គ្នាប៉ុន្តែដោយសារខ្ញុំមករៀនគួរនៅក្នុងសាលាផងហើយមើលសិភៅនឹងផងខ្ញុំអាចសរសេរបានសប្ដាហ៍នេះហើយឥឡូវខ្ញុំមកដល់ថ្នាក់ហើយទាំងអស់គ្នាថ្នាក់ដែលខ្ញុំរៀនគឺខ្ញុំជ្រើសយកថ្នាក់ផ្ទាល់ដោយសារតែខ្ញុំមកដល់រៀងលឿនបន្តិចដល់ពេលចឹងអត់ទាន់មានសិស្សមកទេហើយម៉ោងរៀនគឺមានតាំងពីថ្នាក់ផ្ទាល់ថ្នាក់អនឡាញហើយមានតាំងពីថ្ងៃច័ន្ទរហូតដល់ថ្ងៃអាទិត្យចឹងហើយខ្ញុំជ្រើសរើសយកថ្ងៃច័ន្ទថ្ងៃពុធថ្ងៃសុក្រហើយខ្ញុំរៀននឹងគឺរៀនជាមួយនឹងគ្រូជំនាញបារាំងផងគ្រូជំនាញខ្មែរផងហើយទាំងអស់នេះគឺខ្ញុំអនុវត្តជាក់ស្ដែងនេះសារអីដោយសារតែប៉ះម៉ោងជាមួយនឹងលោកគ្រូជំនាញបារាំងដល់ពេលចឹងទៅខ្ញុំត្រូវអនុវត្តជាក់ស្ដែងនិយាយជាភាសាបារាំងហើយពួកគាត់មិនថាគ្រូខ្មែរឬគ្រូបារាំងទេពួកគាត់សុទ្ធតែជាគ្រូដែលមានកម្រិតដែលរហូតដល់សេអាងដល់ពេលចឹងពួកខ្ញុំត្រូវប្រឹងនិយាយខ្លាំងមែនតើខ្ញុំនិយាយមែនទាំងអស់គ្នាកាលមុនខ្ញុំអត់សូវអត់ចេះនិយាយភាសាបារាំងទេស្ទើរតែថាពេលខ្ញុំចូលដំបងពេលដែលជន់ជាតិឬក៏លោកគ្រូអ្នកគ្រូគាត់និយាយមកខ្ញុំស្ដាប់បានទេប៉ុន្តែឥឡូវគឺខ្ញុំអាចនិយាយមួយគាត់បានអាចស្ដាប់គាត់យល់ខ្លះអាចទទួលយល់នៅអ្វីដែលគាត់និយាយដោយសារអីដោយសារតែពេលខ្លះគឺខាងសាលាគឺបានដាក់ជាមួយនឹងនិស្សិតពេទ្យដែលគាត់គឺជានិស្សិតដែលមកពីខាងបារាំងមកធ្វើការផ្លាស់ប្ដូរកម្មសិក្សានៅប្រទេសកម្ពុជាយើងហើយពេលខ្លះទៀតទៅពួកខ្ញុំបានធ្វើការទៅទស្សនានៅខាងមញូសៀមដែលធ្វើការអនុវត្តការនិយាយភាសាបារាំងជាមួយនឹងខាងជនជាតិពេលចឹងពួកខ្ញុំបាននិយាយភាសាបារាំងមួយពួកគាត់ច្រើនហើយក្រៅពីនឹងទាំងអស់គ្នាដូចឃើញនៅក្នុងវីដេអូចឹងគឺពួកខ្ញុំបានរបៀបថាដោយសារតែខ្ញុំរាល់ថ្ងៃគឺខ្ញុំប៉ះជាមួយនឹងអ្នកគ្រូដែលគាត់គឺជាឬក៏ហៅថាម៉ាដាមដែលគាត់គឺជាអង្ខងសេគាត់គឺជាគ្រូបារាំងជាក់ស្ដែងហើយគាត់ដូចបានឃើញក្នុងវីដេអូអញ្ចឹងគឺខ្ញុំធ្វើ writing write អញ្ចឹងទៅហើយនេះគឺជាឈ្មោះសាលាដែលខ្ញុំរៀនអ្នកគ្នាចង់ដឹងពូមានអីបន្ថែមអ្នកគ្នាអាចមានទាំង TikTok មានទាំងពី Facebook Instagram គឺមានគ្រប់ទាំងអស់នេះគឺជាមិត្តភ័ក្តិរបស់ខ្ញុំរៀនសប្ដាហ៍នេះគឺជារូបថតអនុស្សាវរីយ៍នៅក្នុងសាលាហើយនេះគឺជាសិភៅទាំងអស់គ្នាចង់បានមួយណាទាំងអស់គ្នាអាចមើលនៅក្នុងមួយនេះបានហើយអ្នកទាំងអស់គ្នាដែលគាត់ចង់រៀនគាត់ឆ្លងភាសាបារាំងអ្នកគ្នាអាចមើលវីដេអូនេះបានដើម្បីចង់ឲ្យថាផ្ដល់ពូមានបន្ថែម